ឡូវយល់មែនទេណាតែអានឹងគឺត្រូវអញ្ចឹងណាវាត្រូវតែម៉ែនឹងនៅដឹងខ្លួនថាអញជាម៉ែនៅផ្ទះអញនឹងជាម៉ែនឹងម៉ែនឹងមានកូន3នាក់កូនមួយនឹងមានបានសុខសាន្តតែងនាំលុយនាំកាក់នាំប្រាក់អីមកជូនហើយកូនមួយទៀតនឹងរត់ទទួលទាននឹងខ្វះខាតក្រីក្រមកនឹងតែងមកសុំលុយម៉ែទៅវិញមិនបានដែលសុខស្រួលអីទេហើយកូនមួយទៀតនឹងធម្មតាមិនបានយកលុយមកឲ្យហើយក៏មិនបានមកសុំលុយម៉ែទៅដែរហ្នឹងម៉ែហ្នឹងគាត់អ្នកនៅផ្ទះហ្នឹងចាំទទួលកូនជានិច្ចកាលអញ្ចឹងហើយដល់ទៅពេលណានោះកូនទាំង3ស្រាប់តែចេញទៅអស់ទៅអត់មានកូនណាមួយនៅទេម៉ែក៏នៅតែដឹងខ្លួនថាអញជាម៉ែនៅផ្ទះដែរមែនឬក៏មិនមែនមែនអញ្ចឹងឲ្យច្បាស់យ៉ាងណាមិញយ៉ាងណាហើយណាបើសិនជាបើសិនទេណាយ៉ាងណាមិញបើសិនជាខ្លួនយើងជាអ្នកទទួលនៅវេទនាព្រោះមិនព្រោះយើងមិនបានប្រកាន់នៅវេទនាឯណានីមួយថាខ្លួនទេព្រោះវេទនាវាមាន3យើងមិនបានប្រកាន់នៅសុខវេទនាថាខ្លួនយើងព្រោះសុខវេទនានឹងមានការកើតឡើងហើយក៏អស់ទៅយើងមិនបានប្រកាន់ទុក្ខវេទនាថាខ្លួនយើងព្រោះទុក្ខវេទនានឹងកើតឡើងហើយក៏អស់ទៅយើងមិនបានប្រកាន់អទុក្ខមសុខវេទនាគឺវេទនាដែលមិនសុខមិនទុក្ខកដាលកដាលនឹងថាខ្លួនយើងទេព្រោះអទុក្ខមសុខវេទនានឹងវាប្រែប្រួលទៅអស់ទៅប៉ុន្តែសត្វលោកនេះមានសេចក្តីប្រកាន់ថាខ្លួនជាអ្នកទទួលនៅវេទនានៅពេលណាដែលសុខវេទនាខ្ញុំបានទទួលនៅសេចក្តីសុខណាស់កូនខ្ញុំក៏រត់ទទួលទានមានបានខ្ញុំនឹងក៏មិនដែលឈឺថ្កាត់អីដែរកូនចៅមិនឆ្លោះមិនតោះមិនតេងអីគ្នាទេខ្ញុំបានទទួលនៅសុខមង្គលសិរីសួស្តីក្នុងជីវិតនឹងណាចឹងទៅហ្នឹងគឺសម្គាល់ឃើញតែខ្លួនជាអ្នកទទួលនៅសុខវេទនាដល់ទៅពេលមួយនោះវាមានសេចក្តីប្រែប្រួលទៅកូនចៅឆ្លោះតោះតេងគ្នារត់ទទួលទាននឹងក៏ខ្វះខាតទុកទោសគ្រោះថ្នាក់អីយ៉ាងណាយ៉ាងណីណាអាហ្នឹងមែនទេណាឬក៏ដោយជំងឺឈឺតម្កាត់អីយ៉ាងណាយ៉ាងណីក៏សម្គាល់ថាតួខ្លួននឹងឯងជាអ្នកទទួលនៅទុក្ខវេទនាមែនទេធ្លាប់សម្គាល់ថាខ្លួនយើងទទួលនៅសេចក្តីទុក្ខលំបាកទេណាធ្លាប់ថាមិនធ្លាប់ហ្នឹងកុហកទៀតទៅហើយណាគឺធ្លាប់ទទួលនៅសេចក្តីទុក្ខវេទនាក្នុងគ្រាណាក្នុងពេលណាគឺខ្លួនយើងជាអ្នកទទួលទុក្ខវេទនានឹងទាំងដែលធ្លាប់ទទួលសុខវេទនាគឺខ្លួនយើងម្នាក់ឯងហ្នឹងមែនទេម្នាក់ម្នាក់យើងនឹងធ្លាប់បានទទួលសុខផងហើយជួនកាលហ្នឹងដែលសេចក្តីសុខហ្នឹងវាកន្លងផុតទៅវានៅតែតួខ្លួនយើងដដែលហ្នឹងដែលធ្លាប់ទទួលសេចក្តីសុខអំពីមុនហ្នឹងហើយឥឡូវហ្នឹងបានទទួលនៅសេចក្តីទុក្ខថ្ងៃជួនកាលហ្នឹងសេចក្តីទុក្ខហ្នឹងក៏ស្បើយទៅក៏នៅក្នុងភាពមិនជាសុខមិនជាទុក្ខអីក៏នៅតែខ្លួនទទួលវេទនាហ្នឹងជាធម្មតាគឺទទួលនៅវេទនាមិនជាសុខមិនជាទុក្ខគឺធម្មតាធម្មតាការដែលសម្គាល់ឃើញថាមានតួខ្លួនទទួលនៅវេទនាយ៉ាងនេះអាហ្នឹងតែមានជាធម្មតាប៉ុន្តែថាបើសិនជាតួខ្លួនយើងជាអ្នកទទួលនៅវេទនាមែននោះវេទនាទាំង3មិនមានដោយប្រការណាគឺត្រូវរលត់ទៅទាំងអស់ដូចជានៅក្នុងសាកសពគឺត្រូវតែនៅដឹងខ្លួនថាអញក្នុងសាកសពនឹងហើយពីព្រោះអីពីព្រោះអ្នកដែលស្លាប់ទៅហ្នឹងណាទេណាគឺរលត់វេទនាការសោយអារម្មណ៍ហ្នឹងវាអត់មានពីព្រោះអីពីព្រោះផាសៈដែលជាបច្ច័យនៃវេទនាក្នុងសាកសពហ្នឹងវាអត់មានទេចក្ខុមិនមានចក្ខុសម្ផស្សក៏អត់សោតៈមិនមានសោតៈសម្ផស្សក៏អត់ឃានអ្នកមិនមានឃានអ្នកសម្ផស្សក៏អត់ជីវហាមិនមានជីវហាសម្ផស្សក៏អត់កាយមិនមានកាយសម្ផស្សក៏អត់ពេលហ្នឹងចិត្តក៏អត់មានមនោសម្ផស្សក៏អត់ទៅវេទនាទាំង3ឯណានីមួយនោះមិនមានប៉ុន្តែវាត្រូវនៅមានសេចក្តីដឹងខ្លួនថាអញហើយនៅមានសេចក្តីដឹងខ្លួនថាអញហើយព្រោះអីពីព្រោះខ្លួនយើងជាអ្នកទទួលនៅវេទនាហើយដែលស្លាប់ទៅនឹងគ្រាន់តែអត់វេទនាទេតាហើយមិនបានអត់វេទនាថាមកពីមិនមានផាសៈហើយមិនបានមិនមានផាសៈមកអំពីវត្ថុរូបមានចក្ខុវត្ថុជាដើមក៏មិនមានហើយចិត្តក៏មិនមាន អាយតនៈខាងក្នុង6ហ្នឹងអត់មានទេចក្វាយតនៈសោតាយតនៈធានាយតនៈជីវហាយតនៈកាយាយតនៈមនាយតនៈអត់មានទៅផាសៈអត់មានដែរការដែលផាសៈមិនមានវេទនាទាំង3គឺមិនមានវេទនាឯណានីមួយក៏មិនមានដែរចឹងហ្នឹងហើយដែលហៅថាស្លាប់គ្រប់តែគ្នានោះណាចឹងប៉ុន្តែអ្នកដែលស្លាប់ទៅនៅដឹងខ្លួនថាអញទេអត់ទេបើអញ្ចឹងទៅមិនគួរយល់ឃើញទៅមិនគួរមានសេចក្តីត្រេះរិះថាតួខ្លួនយើងជាអ្នកទទួលនៅវេទនាឡើយហ្នឹងកន្លែងហ្នឹងឃើញណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយកាលណាបើអប់រំបញ្ញាច្បាស់ទៅច្បាស់ទៅឃើញវេទនាដែលសោយនៅអារម្មណ៍នោះមិនបានត្រេះរិះថាវេទនាជាតួខ្លួនហើយក៏មិនបានត្រេះរិះថាមានខ្លួនជាអ្នកទទួលនៅវេទនារឿងពីរនេះសំខាន់ណាស់ទៀតរឿងបញ្ញាណាទៀតកាលណាបើអប់រំទៅអប់រំទៅណាឃើញច្បាស់នៅវេទនាទាំង3ហ្នឹងវេទនាឯណានីមួយក៏ដោយឃើញច្បាស់ដល់ទៅកាលណាឃើញច្បាស់យ៉ាងនេះហើយមិនមានសេចក្តីត្រេះរិះថាវេទនាជាខ្លួនអត់មានសេចក្តីត្រេះរិះថាវេទនាជាខ្លួនហើយក៏មិនមានសេចក្តីត្រេះរិះថាវេទនានឹងមិនមែនជាខ្លួនក៏អត់ដែរអត់មានត្រេះរិះថាវេទនាមិនមែនជាខ្លួនទេហើយក៏អត់មានសេចក្តីត្រេះរិះថាខ្លួនជាអ្នកទទួលនៅវេទនាអត់មានសេចក្តីត្រេះរិះមិនបានជាមិនមានសេចក្តីត្រេះរិះព្រោះបានឃើញច្បាស់នៅវេទនាក្នុងការដែលសោយអារម្មណ៍មានផាសៈទៅតាមទ្វាជាបច្ច័យនឹងត្រេះរិះថាវេទនាជាខ្លួនក៏អត់មែនត្រេះរិះថាវេទនាមិនមែនខ្លួនក៏អត់មែនទី2ណាចាណាសូម្បីតែត្រេះរិះថាវេទនាមិនមែនជាខ្លួនក៏អត់មានសេចក្តីត្រេះរិះដែរពីព្រោះវាអត់មានខ្លួនឯណាទៀតដើម្បីត្រេះរិះថាវេទនាមិនមែនជាខ្លួនអត់មានព្រោះត្រឹមតែវេទនាការសោយនៅអារម្មណ៍ហ្នឹងនឹងថាវេទនាមិនមែនជាខ្លួនដោយត្រេះរិះអញ្ចឹងក៏អត់ជាធម្មតាណាការដែលយើងត្រេះរិះយើងតែងត្រេះរិះថាវេទនាមិនមែនខ្លួនទេដល់តែត្រេះរិះមិនវេទនានឹងមិនមែនខ្លួនណាចាំមើលណាចាំមើលទិដ្ឋិនឹងវានៅកន្លែងណាណាទិដ្ឋិនឹងគឺប្រកាន់នៅធាតុដីទឹកភ្លើងខ្យល់នេះកាយដែលប្រកបដោយមហាភូតរូប4នេះថាជាខ្លួនវាទៅជាធាតុដីនឹងនៅដឹងខ្លួនថាអញចឹងទៅវាទៅជាធាតុទឹកធាតុភ្លើងធាតុខ្យល់នឹងមានសេចក្តីដឹងខ្លួនថាអញទៅដូច្នេះទៅត្រេះរិះថាវេទនាមិនមែនជាខ្លួនតែខ្លួនជាអ្នកទទួលនៅវេទនានៅពេលហ្នឹងណាទិដ្ឋិប្រកាន់កាយដែលប្រកបដោយមហាភូតរូប4នេះថាជាខ្លួនទៀតដូច្នេះទៅត្រូវជំរះទិដ្ឋិចេញអំពីមហាភូតរូប4នេះហើយជំរះទិដ្ឋិចេញអំពីចក្ខុសោតៈខេនៈជីវហាកាយហើយនឹងមគ្គតាមទ្វាទាំង6នេះឲ្យស្អាតចាក់សត្វឲ្យស្អាតចាក់សេចក្តីត្រេះរិះថាខ្លួននៅតែសង្ខារធัวសត្វវេទនាដែលកើតឡើងទោះជាសុខវេទនាក្តីទោះជាទុក្ខវេទនាក្តីទោះជាអទុក្ខមសុខវេទនាក្តីសេចក្តីត្រេះរិះនៅវេទនានោះថាជាខ្លួនក៏មិនមានសេចក្តីត្រេះរិះថាវេទនាមិនមែនខ្លួនក៏អត់មានហើយសេចក្តីត្រេះរិះថាខ្លួនជាអ្នកទទួលនៅវេទនាក៏អត់មានកាលណាបើមិនមានសេចក្តីត្រេះរិះយ៉ាងនេះសេចក្តីប្រកាន់មមក្នុងលោកអត់មានទេទៀតពីព្រោះអីពីព្រោះការដែលប្រកាន់មមនៅក្នុងលោកគឺរូបលោកសត្វលោកគន្ធលោករសលោកផោថពៈលោកនិងធម្មលោកសេចក្តីប្រកាន់មមនៅក្នុងលោកដែលជាអារម្មណ៍នេះពីព្រោះមានសេចក្តីត្រេះរិះថាវេទនាជាខ្លួនឬក៏មានសេចក្តីត្រេះរិះថាវេទនានឹងមិនមែនជាខ្លួនទេប៉ុន្តែខ្លួនជាអ្នកទទួលនៅវេទនាព្រោះតែមានសេចក្តីត្រេះរិះយ៉ាងនេះទៅប្រកាន់មមនៅក្នុងអារម្មណ៍ដែលវេទនាសោយអារម្មណ៍ដែលវេទនាសោយនេះឯងគឺជាលោកនៃជីវិតដែលរស់នៅណាទេណាឈ្មោះថាប្រកាន់មមនៅលោកក្នុងការដែលប្រកាន់មមនៅលោកក៏រមែងតក់ស្លុតប៉ុន្តែកាលណាបើមិនបានត្រេះរិះថាវេទនាជាសត្វជាបុគ្គលជាតួខ្លួនមិនបានត្រេះរិះថាវេទនានឹងមិនមែនជាតួខ្លួនមិនបានត្រេះរិះថាតួខ្លួននឹងជាអ្នកទទួលនៅវេទនាកាលណាបើមិនត្រេះរិះយ៉ាងនេះវេទនាសោយនៅអារម្មណ៍ណាក៏មិនបានប្រកាន់នៅអារម្មណ៍នោះវេទនាសោយនៅអារម្មណ៍ណាក៏មិនបានជាប់ជំពាក់នឹងអារម្មណ៍នោះ វេទនាសោយនៅអារម្មណ៍ណាក៏មិនតក់ស្លុតក្នុងអារម្មណ៍នោះព្រោះត្រឹមតែជាអារម្មណ៍នៃវេទនាដែលសោយតែប៉ុណ្ណោះការដែលមិនតក់ស្លុតគឺរំលត់តណ្ហាណាទេណាព្រោះតណ្ហាតែងកើតមានព្រោះវេទនាជាបច្ច័យនៅត្រង់កន្លែងហ្នឹងនៅត្រង់ដែលមានសេចក្តីត្រេះរិះថាវេទនាជាខ្លួនឬត្រេះរិះថាវេទនានឹងមិនមែនជាខ្លួនទេតែខ្លួនជាអ្នកទទួលនៅវេទនាហ្នឹងទៅតណ្ហាកើតមានជាតួតក់ស្លុតកាលដែលតណ្ហាកើតឡើងគឺប្រព្រឹត្តទៅក្នុងរូបសម្លេងក្លិនរសផតពៈនិងធម្មអារម្មណ៍តាមដែលអារម្មណ៍នោះវេទនាបានសោយយ៉ាងណាក៏មានតណ្ហាប្រព្រឹត្តទៅរកអារម្មណ៍នោះនោះហ្នឹងប៉ុន្តែការដែលរំលត់នៅតណ្ហាព្រោះតែឃើញច្បាស់នៅលោកត្រឹមតែជាអារម្មណ៍នៃវេទនាការដែលមិនមានសេចក្តីត្រេះរិះថាវេទនាជាខ្លួនការដែលមិនមានសេចក្តីត្រេះរិះថាវេទនាមិនមែនខ្លួនការដែលមិនមានសេចក្តីត្រេះរិះថាខ្លួនជាអ្នកទទួលនៅវេទនាក៏មិនប្រកាន់ចំពោះអារម្មណ៍ដែលវេទនាសោយគឺឈ្មោះថាមិនប្រកាន់នៅលោកមិនប្រកាន់នៅលោកនេះមិនប្រកាន់នៅលោកដទៃណានាទាំងអស់រំលត់កិលេសគឺរំលត់តណ្ហាហ្នឹងការដែលរំលត់នេះទៅតាមកម្លាំងនៃបញ្ញាទៅតាមកម្លាំងនៃអរិយមគ្គគុណចាស់ញាតិញោមស្ដាប់យល់ចូលចិត្តទេចាណាតិចទេតិចទាំងតាមផ្លូវកាយហើយក៏សុខស្រួលទៅតាមផ្លូវចិត្តពីព្រោះចម្រើនទៅដោយព្រះសទ្ធធម៌សតញ្ញធម្មោអ្នកចរាំងឧបេតិទៀតធម៌របស់សប្បុរសមានសតិប្បដ្ឋាន4ជាដើមព្រឹត្តទៅដើម្បីអរិយមគ្គអង្គ8នេះមិនចូលដល់ការចាស់ជរាក្រំគ្រាឡើយសូម្បីរូបកាយនេះចាស់ជរាក្រំគ្រាក៏ដោយប៉ុន្តែធម៌របស់សប្បុរសនេះនៅតែស្រស់បំព្រងជាសោភណៈធម៌មិនចូលដល់ការចាស់ជរាក្រំគ្រាឡើយប្រព្រឹត្តទៅរកអមតៈគឺព្រះនិព្វានដែលមិនស្លាប់ចឹងគុណចាស់ញាតិញោមមានព្រះសទ្ធំនេះជាកោះជាទីពឹងណាចាណាដើម្បីសេចក្តីមិនកង្វល់ដើម្បីសេចក្តីមិនប្រកាន់មមព្រះអង្គទ្រង់ត្រាស់សម្ដែងថាសេចក្តីមិនកង្វល់សេចក្តីមិនប្រកាន់មមដែលជាទីពឹងគឺជាព្រះនិព្វានជាទីអស់ទៅនៃជារានិងមច្ចុគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយការដែលយើងមានសេចក្តីខ្វល់ខ្វាយដើម្បីឲ្យខ្លួនយើងបាននៅអ្វីអ្វីនោះក៏មិនមានអ្វីក្រៅពីខ្វល់ខ្វាយដើម្បីឲ្យវិញ្ញាណបាននោះឯងអត់មានរឿងអីដើម្បីថាឲ្យយើងបានទេទេប៉ុន្តែមកពីយើងសម្គាល់នៅវិញ្ញាណថាជាខ្លួនយើងហើយប្រកាន់នៅវេទនាដែលសោយអារម្មណ៍នឹងថាយើងអ្នកសោយម្ល៉េះហើយក៏ចិត្តតែប្រាថ្នាដើម្បីឲ្យខ្លួនអ្នកបានដើម្បីឲ្យខ្លួនអ្នកត្រេកអរក្នុងការសោយអារម្មណ៍រឿយរឿយតែនៅពេលណាដែលនឹកគិតប្រាថ្នាចង់ឲ្យខ្លួនបាននេះបាននោះគឺមិនមានអ្វីក្រៅពីចង់ឲ្យវិញ្ញាណនឹងឯងបាននៅអារម្មណ៍តាមសេចក្តីប្រាថ្នាឬដើម្បីឲ្យវេទនានោះសោយនៅអារម្មណ៍តាមសេចក្តីប្រាថ្នាព្រោះការដែលពិចារណារកខ្លួនក៏មិនឃើញមានអ្វីក្រៅពីវិញ្ញាណដែលកំពុងដឹងនៅអារម្មណ៍កំពុងនឹកគិតឬវេទនាដែលកំពុងសោយអារម្មណ៍នោះឯងការដែលប្រគុណម្ចាស់ញាតិញោមមានបញ្ញាវិលត្រឡប់មកពិចារណាសង្ខារធម៌វិញក៏រំលត់កិលេសទៀតអស់មានសេចក្តីត្រូវការដើម្បីឲ្យខ្លួននឹងបានសូម្បីតែនិព្វានពីព្រោះអ្វីពីព្រោះរកតួខ្លួនជាអ្នកបានសម្រេចនិព្វាននោះមិនមានក្រៅអំពីវិញ្ញាណដែលប្រព្រឹត្តទៅក្នុងការដឹងនៅអារម្មណ៍ហើយក៏រលត់ទៅវាមានត្រូវការអីដើម្បីវិញ្ញាណនឹងបាននិព្វានវាមានត្រូវការអីដើម្បីវេទនាដែលសោយអារម្មណ៍នឹងបាននៅនិព្វានប៉ុន្តែបញ្ញាដែលវិលត្រឡប់ពីសេចក្តីប្រាថ្នាមកពិចារណាឃើញសង្ខារធម៌រំលត់សេចក្តីប្រកាន់ថាជាយើងក្នុងវិញ្ញាណរំលត់សេចក្តីប្រកាន់ថាជាខ្លួនយើងក្នុងការសោយនៅអារម្មណ៍ការរំលត់នេះគឺជានិរោធណាទេណាគុណចាស់ញាតិញោមឈ្មោះថាបានដល់នៅព្រះនិព្វានព្រោះមិនមាននៅក្នុងលោកនេះគឺលោកនៃវិញ្ញាណដែលសោយនៅអារម្មណ៍ឬក៏លោកនៅទ្វាភ្នែកទ្វាតិចទ្វាច្រមុះទ្វាអណ្ដាតទ្វាកាយនិងទ្វាចិត្តព្រឹត្តទៅព្រោះការសោយអារម្មណ៍នឹងវាជាប់ទៅតាមវិញ្ញាណជានិច្ចបើមិនមានចក្ខុវិញ្ញាណក៏អត់មានការសោយអារម្មណ៍ជាសុខជាទុក្ខបើមិនមានសោតវិញ្ញាណមិនមានឃានវិញ្ញាណមិនមានជីវហាវិញ្ញាណមិនមានកាយវិញ្ញាណមិនមានមโนវិញ្ញាណក៏អត់មានការសោយអារម្មណ៍ដែរទេក្នុងជីវិតជាប្រកដីនេះវេទនាជារបស់រលត់ណាទេណាមិនមែនវេទនានឹងជាទូខ្លួនយើងដើម្បីបាននៅអ្វីអ្វីទេគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយបើមិនមានអាយតនៈខាងក្នុង6នេះទេមានការសោយអារម្មណ៍ទេមានវេទនាសោយអារម្មណ៍ទេណាអាយតនៈខាងក្នុង6នេះ ចក្ខុវត្ថុអាស្រ័យមហាភូតរូបសោតវត្ថុអាស្រ័យមហាភូតរូបឃានវត្ថុអាស្រ័យមហាភូតរូប4ស្ដាប់តាមទេរៀបរាប់មេតិកាធัวអញ្ចឹងទេណាឃានវត្ថុជីវហាវត្ថុកាយវត្ថុអាស្រ័យមហាភូតរូប4ហើយចំពោះមនាយតនៈក៏អាស្រ័យនឹងហតិយវត្ថុហតិយវត្ថុក៏អាស្រ័យមហាភូតរូបដីទឹកភ្លើងខ្យល់ខាងក្រៅយ៉ាងណាខាងក្នុងក៏ដូចគ្នាដោយសេចក្តីថាជាធាតុដោយសេចក្តីថាមិនមានសេចក្តីដឹងខ្លួនមហាភូតរូបជាទីអាស្រ័យនៃភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្តផងដែរដែលជាអាយតនៈខាងក្នុងកាលណាបើអាយតនៈខាងក្នុងនេះណាទៀតណាគុណម្ចាស់ញាតិញោមបានឃើញដោយបញ្ញាដ៏ប្រពៃថាជារបស់មិនទៀងមានហើយត្រឡប់ទៅជាមិនមានវិញដូចជាចក្ខុដែលមិនទៀងគឺនៅត្រង់ណាចក្ខុមិនទៀងនឹងមិនមែននៅត្រង់យើងគិតពិចារណាទេតែឃើញថាចក្ខុដែលមិនទៀងគឺប៉ះទប់ហើយក៏អស់ទៅក្នុងការប៉ះទប់នោះហើយចក្ខុដែលប៉ះទប់នេះណានាំឲ្យមានចក្ខុវិញ្ញាណកើតឡើងហើយក៏មានការសោយនៅអារម្មណ៍ចុះបើចក្ខុដែលប៉ះទប់ហើយក៏អស់ទៅចាំបាច់និយាយអីថាវិញ្ញាណទៀងហើយចាំបាច់និយាយអីថាការសោយអារម្មណ៍នឹងឯងទៀងសោតវត្ថុគឺនៅកន្លែងណានៅត្រង់ការប៉ះទប់ប៉ះនឹងសម្លេងហ្នឹងហើយបើសោតវត្ថុនឹងឯងប៉ះទប់ហើយក៏អស់ទៅសោតវិញ្ញាណចាំបាច់និយាយអីថាទៀងការសោយអារម្មណ៍ដែលអាស្រ័យជាមួយគ្នានឹងសោតវិញ្ញាណនឹងហើយនឹងព្រោះតែអាស្រ័យមានសោតសម្ផស្សជាបច្ច័យការសោយអារម្មណ៍គ្រប់យ៉ាងទាំងអស់ហ្នឹងចាំបាច់និយាយអីថាទៀងនឹងដែលយើងត្រូវស្ដាប់ប្រធัวឲ្យយល់ចូលចិត្តណាទេណាធានវត្ថុនៅត្រង់ការប៉ះទប់នឹងក្លិនហើយជីវហាវត្ថុវត្ថុហ្នឹងនៅត្រង់ការប៉ះទប់នឹងរសជីវហាវត្ថុណាការប៉ះទប់នឹងរសកាយវត្ថុហ្នឹងនៅត្រង់ការប៉ះទប់នឹងផតថពៈនេះគឺជាធាតុដែលប៉ះទប់ណាអត់មានសេចក្តីដឹងខ្លួនថាប៉ះទប់ថាអីទេជារូបធាតុសុទ្ធមនោសម្ផស្សក៏នាំឲ្យកើតវេទនាដូច្នេះអាយតនៈខាងក្នុងទាំង6នេះប្រៀបបីដូចជាប្រឆេះចង្គៀងដែលមានប្រេងហើយក៏កើតទៅជាអណ្ដាតកើតទៅជាអណ្ដាតឲ្យទៅកើតទៅជាអណ្ដាតចង្គៀងហ្នឹងហើយមានពន្លឺឲ្យដល់ពេលយប់ទៅភ្លឺហើយបើប្រឆេះហ្នឹងក៏ជាធម្មជាតិមិនទៀងប្រេងហ្នឹងក៏ជាធម្មជាតិតែងអស់ទៅអណ្ដាតហ្នឹងជាធម្មជាតិតែងរលត់ទៅតើពន្លឺនឹងឯងដើម្បីនឹងស្ថិតនៅទៀងទាត់យ៉ាងម៉េចបានយ៉ាងណាមិញមហាភូតរូប4ក៏ជារបស់បែកធ្លាយជារបស់អស់ជារបស់សោះសូន្យដោយសេចក្តីថាមិនមែនសត្វគុណម្ចាស់ញាតិញោមនៅក្នុងដីទឹកភ្លើងខ្យល់ឬទេរាល់ថ្ងៃហ្នឹងនៅក្នុងដីទឹកភ្លើងខ្យល់ហ្នឹងឬក៏គ្រាន់ត្រឹមតែជាដីទឹកភ្លើងខ្យល់ត្រឹមតែជាធាតុទេណាព្រោះអាស្រ័យមហាភូតរូប4នាំឲ្យមានអាយតនៈមានចក្ខវាយតនៈភ្នែកសោតាយតនៈតិចធានាយតនៈច្រមុះជីវហាយតនៈអណ្ដាតកាយាយតនៈកាយមនាយតនៈគឺចិត្តហ្នឹងហើយអាយតនៈនេះក៏ជារបស់អស់ទៅដែរបើមហាភូតរូប4ហ្នឹងតែងអស់ទៅវត្ថុរូបក្តីហតិយវត្ថុក្តីមនាយតនៈក្តីក៏ជារបស់អស់ទៅវេទនាដែលសោយអារម្មណ៍ព្រោះអាស្រ័យអាយតនៈខាងក្នុងទាំង6នេះគួរនឹងឃើញថាជាយើងទេសោយអារម្មណ៍រាល់ថ្ងៃហ្នឹងគួរទេឥឡូវហ្នឹងដឹងខ្លួនទេឥឡូវហ្នឹងញាតិញោមអ្នកដឹងខ្លួនឬក៏វេទនាវេទនាមែនណាទេណាសតិរលឹកបានសិក្សាបានពេលនោះសេចក្តីដឹងខ្លួននឹងឯងកុំឲ្យទៅរកអីវែងឆ្ងាយទេកុំរកអីវែងឆ្ងាយកំពុងដឹងខ្លួននឹងឥឡូវហ្នឹងកំពុងដឹងខ្លួនឥឡូវហ្នឹងវង្វេងភ្លេចសតិអញតែឥឡូវហ្នឹងអញដោយទិដ្ឋិប្រកម្មដោយមាននេះអញក៏អើតតែឥឡូវហ្នឹងជាម៉ែជាឪឥឡូវហ្នឹងអញជាបងអញជាប្អូនអញជាលោកគ្រូសក្រាចអញជាអាចារ្យធំអីឥឡូវទាំងអស់ហ្នឹងតែដល់តែមានសតិការសោយអារម្មណ៍សេចក្តីដឹងខ្លួនគឺវេទនាអស់អាលីងទេសេចក្តីប្រកាន់ដោយចិត្តថាជាខ្លួនក៏មិនមានមានអ្នកដោយការប្រកាន់ផ្សេងផ្សេងក៏មិនមានព្រោះបានឃើញច្បាស់នៅសេចក្តីដឹងខ្លួនហ្នឹងគឺ ជាសង្ខារធម៌ដូចជាពន្លឺចង្គៀងចឹងទេពន្លឺចង្គៀងអស់ទេពន្លឺចង្គៀងអស់ទេណាអស់គឺអត់មាននៅតែភ្លឺរហូតទេវេទនានេះគឺកំពុងតែដឹងខ្លួនគ្រប់គ្នានេះមិនមែនជាសត្វទេសេចក្តីដឹងខ្លួនហ្នឹងគឺការសោយអារម្មណ៍ហ្នឹងរាល់ពេលដែលដឹងខ្លួនមានសុខរាល់ពេលដែលដឹងខ្លួនមានទុក្ខរាល់ពេលដែលដឹងខ្លួនមានមិនសុខមិនទុក្ខមែនឬមិនមែនទេមែនណាហើយនឹងហើយគឺជាវេទនាប្រៀបបីដូចជាពន្លឺចង្គៀងអញ្ចឹងអស់ទេអស់ទេការដែលដឹងខ្លួននឹងអស់ទៅរឿយរឿយទេណាចឹងគួរនឹងមានសេចក្តីប្រកាន់ថាសេចក្តីដឹងខ្លួននឹងជាយើងទេមិនគួរទេមែនទេគួរនឹងប្រកាន់ថាសេចក្តីដឹងខ្លួននឹងអញជាម៉ែឯងគួរអញ្ចឹងទេហើយគួរកាចទេដឹងខ្លួនរាល់ថ្ងៃនឹងគួរកាចទេរកតែខ្លួនឯងមិនមានផងកាចជាមួយអ្នកណាទៀតនៅក្នុងមឈូសកាចទេអត់ទេអត់កាចទេហើយចឹងនៅរស់នេះមិនក៏កាចមកពីប្រកាន់សេចក្តីដឹងខ្លួននឹងថាអញជាម៉ែអញជាឪអញជាថ្នាក់នេះអញជាថ្នាក់នោះឃើញទេប៉ុន្តែសេចក្តីដឹងខ្លួននឹងគួរប្រព្រឹត្តទៅដើម្បីជាអញជាឯងអីបានទេសេចក្តីដឹងខ្លួននឹងគួរប្រព្រឹត្តទៅដើម្បីថាអញនឹងជាបងឯងណាឃើញទេការពិចារណារកបងក៏ឃើញសេចក្តីដឹងខ្លួនតែប៉ុណ្ណោះគឺជាការដឹងខ្លួនដោយសេចក្តីសុខឬការដឹងខ្លួនដោយសេចក្តីទុក្ខនៅពេលហ្នឹងដែលកំពុងដឹងខ្លួនខឹងសម្បាអីហ្នឹងគឺសេចក្តីដឹងខ្លួនដោយសេចក្តីទុក្ខតាមផ្លូវចិត្តគឺវេទនានឹងតែម្ដងហើយកាលណាបើឃើញច្បាស់ដោយបញ្ញាការដែលដឹងខ្លួននឹងឯងត្រឹមតែជាធម្មជាតិដែលសោយនឹងអារម្មណ៍ទេនោះអស់ហើយទៀតដើម្បីនឹងថាជាតួខ្លួនប្រកាន់ដោយទិដ្ឋិឬដោយមានអ្នកថាជាអញយ៉ាងនេះអញជានោះប្រៀបធៀបទៅជាមួយនឹងអ្នកដទៃអីក៏មិនមានដែរចឹងណាគុណម្ចាស់ញាតិញោមការដែលពិចារណារកខ្លួនដើម្បីឲ្យបាននេះដើម្បីឲ្យសម្រេចនោះក៏ជួបប្រទះតែនឹងវិញ្ញាណធាតុហើយនឹងការសោយនៅអារម្មណ៍ចឹងការចាំនៅអារម្មណ៍ការត្រេះរិះការនឹកគិតគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយសត្វលោកគឺជាទេសភាពនៃសេចក្តីដឹងខ្លួននៃខ្លួនឯងរវល់ណាស់ខ្វល់ខ្វាយណាស់ប៉ុន្តែការរវល់ការខ្វល់នោះមិនមានអ្វីក្រៅអំពីអភិសង្ខារគឺកម្មដែលកើតឡើងនេះជាវត្តដាក់ប៉ុន្តែថាកាលណាបើមានបញ្ញារំលត់សេចក្តីប្រកាន់ដោយអំណាចទិដ្ឋិក្នុងការដឹងខ្លួនម្ដងម្ដងគ្រប់គ្រាគ្រប់ពេលវេលាដែលមានសតិរលឹកដឹងក៏មិនបានមានសេចក្តីត្រេះរិះថាជាសត្វជាបុគ្គលមិនមានសេចក្តីប្រកាន់ដោយអំណាចមានអ្នកប្រៀបធៀបទៅនឹងអ្នកដទៃព្រោះហេតុតែយកសេចក្តីដឹងខ្លួននឹងមកធ្វើជាអធិបតីសំខាន់ក្នុងជីវិតឡើយចឹងនៅពេលដែលគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដឹងរឿងថាមានអ្នកដទៃនឹងធ្វើនៅអំពើមិនគប្បីដោយប្រការណានៅពេលដែលដឹងខ្លួនចឹងស្អីដែលដឹងហ្នឹងទេណាស្អីដែលដឹងហ្នឹងជាញាតិញោមអ្នកដឹងឬក៏ជានាមធម៌បើត្រឹមតែជានាមធម៌ទេគួរកំត្រួនាមធម៌ដែលជាទុក្ខទេហ្នឹងតែមានស្មារតីទៅវាលែងគួរអស់ហើយទេតែដោយអត់ស្មារតីវាទៅជាគួរគួរកំត្រួនាមធម៌ហ្នឹងម្ល៉េះហើយក៏ប្រព្រឹត្តទៅដើម្បីយកអ្នកដទៃហ្នឹងមកនិយាយបោបាច់អាក្រក់យ៉ាងនេះអាក្រក់យ៉ាងនោះហើយបើជាមួយកូនចៅក៏ជេរបតិចក៏កាចក៏ខឹងក៏សម្បាទៅនឹងគឺរឿងកំត្រួនាមធម៌ណាចឹងគុណចាស់ញាតិញោមនឹងឃើញច្បាស់នៅអវិជ្ជាអវិជ្ជានេះមិនមែនជាធัวងាយឃើញទេទេតែដល់ទៅអប់រំបញ្ញារឿយរឿយទៅបានឃើញថាគួរអីទៅកំត្រួគ្រាន់តែនាមធម៌នឹងដើម្បីនឹងខឹងដើម្បីនឹងកាចជាមួយកូនចៅជាមួយអ្នកដទៃមកពីអវិជ្ជាដែលមិនដឹងសេចក្តីពិតនៃនាមធម៌ចឹងណាសត្វលោកណាទៀតណាខ្វល់ខ្វាយចិញ្ចឹមនៅកងទុក្ខសត្វលោកនេះមានសេចក្តីខ្វល់ខ្វាយរក្សានៅកងទុក្ខសត្វលោកនេះមានសេចក្តីរវល់រំខានព្រោះហេតុតែលើកកំកើងកំត្រួនៅឧបាទានខណ្ឌទុក្ខព្រោះអវិជ្ជាមិនដឹងសេចក្តីពិតនៃឧបាទានខណ្ឌទុក្ខដែលកើតឡើងក៏បែរត្រឡប់ទៅជាខំចិញ្ចឹមឧបាទានខណ្ឌទុក្ខខំខ្វល់ខ្វាយជាមួយគ្នានឹងឧបាទានខណ្ឌទុក្ខខំលើកកំកើងខំប្រកាន់មានអ្នក ប្រព្រឹត្តទៅក្នុងអកុសលកម្មផ្សេងផ្សេងព្រោះហេតុតែការរក្សានៅឧបាទានខណ្ឌទុកព្រោះអវិជ្ជាជាបច្ច័យទៀតឃើញចឹងទេគុណចាស់ញាតិញោមប្រុសស្រីឃើញទេឃើញអវិជ្ជាជាបច្ច័យនៃការគ្រប់គ្រងលើកតម្កើងប្រកម្មហួងហែងឧបាទានខណ្ឌទុកទេរឿងអីដែលត្រូវទៅឆ្លោះតោះតេងជាមួយអ្នកដទៃរឿងអីដែលត្រូវទៅចំណែនគ្នានេះនឹងអ្នកដទៃមកពីមានឧបាទានខណ្ឌទុកកើតឡើងហើយដល់ឧបាទានខណ្ឌទុកកើតឡើងមិនប្រព្រឹត្តទៅដើម្បីរត់គេចចេញអំពីឧបាទានខណ្ឌទុកនឹងទេបែរទៅជានៅក្នុងឧបាទានខណ្ឌទុកនឹងខំលើកតម្កើងហើយប្រព្រឹត្តទៅដើម្បីឆ្លោះប្រកែកតោះតេងចំណែនគ្នានេះជាមួយគ្នានឹងអ្នកដទៃយករឿងយករ៉ាវអ្នកដទៃនឹងមកនិយាយបបាច់បបោអេចាអូយទៅដូចជាគេនឹងមានមែនចឹងទៅហើយលើកតម្កើងតែខ្លួនឯងនឹងឯងប្រសើរខ្លួនឯងនឹងគ្រាន់បើតែក៏គឺឧបាទានខណ្ឌទុកព្រោះតែមិនដឹងឧបាទានខណ្ឌទុកដោយអំណាចអវិជ្ជាណាចាទៅមិនរត់ចេញសត្វលោករវល់ទេចាណារវល់ទេខ្វាយខ្វល់ទេណាព្រោះអីបានជារវល់ព្រោះអីបានជាខ្វាយខ្វល់ព្រោះនៅក្នុងឧបាទានខណ្ឌទុកជាប់ចំណងក្នុងឧបាទានខណ្ឌទុកណាទេណាឧបាទានខណ្ឌទុកនឹងត្រូវការសពគ្រប់ទាំងអស់ព្រោះខ្លួនឯងកើតឡើងជាទុកកាលណាដែលកើតឡើងជាទុកត្រូវការសេចក្តីសុខសពគ្រប់ទាំងអស់យកមកដោះស្រាយអ្វីដែលថាជាសុខជាសោមនស្សត្រូវការទាំងអស់ទៀតតាមរយៈរូបសុខសោមនស្សតាមរយៈវេទនាសុខសោមនស្សតាមរយៈសញ្ញាសុខសោមនស្សតាមរយៈសង្ខារសុខសោមនស្សតាមរយៈវិញ្ញាណគឺត្រូវការទាំងអស់ព្រោះតែឧបាទានខណ្ឌទុកកាលដែលសត្វលោកនៅក្នុងឧបាទានខណ្ឌទុកត្រូវរវល់ត្រូវខ្វាយខ្វល់ដោយការស្វែងរកនៅសុខសោមនស្សសម្រាប់តែឧបាទានខណ្ឌទុកតែប៉ុណ្ណោះនេះដែលឈ្មោះថាជាសត្វលោកចឹងជាការសម្ដែងដល់សេចក្តីកង្វល់ជាការសម្ដែងដោយសេចក្តីរវល់ជាការសម្ដែងទៅដោយវត្តដាក់ជាការសម្ដែងដោយអំណាចកិលេសជាការសម្ដែងដោយអំណាចអភិសង្ខារគឺកម្មនឹងដែលថាសត្វលោកបាញ់មិញហ្នឹងដែលថាសត្វលោកអាស្រ័យនៅក្នុងឧបាទានខណ្ឌដែលប្រព្រឹត្តទៅជាវត្តសង្សារហ្នឹងណាកុំឲ្យប្រគុណម្ចាស់ញាតិញោមថានិយាយពីបរមត្ថធម៌អត់មានសត្វបុគ្គលឥឡូវមិនក៏និយាយពីរឿងសត្វលោកនឹងស្ដាប់ឲ្យបានទៀតសត្វលោកដែលរវល់ដែលខ្វាយខ្វល់នេះព្រោះនៅក្នុងឧបាទានខណ្ឌព្រោះហេតុដូច្នេះទៅក្រសែនៃឧបាទានខណ្ឌនឹងទៅជាវត្តដាក់មកពីអីមកពីសត្វលោកនៅក្នុងឧបាទានខណ្ឌហ្នឹងហើយដែលថាសត្វលោកនៅក្នុងឧបាទានខណ្ឌហ្នឹងគឺសំដែងទៅលើអីគឺសំដែងនៅលើកិលេសហ្នឹងសំដែងនៅលើអភិសង្ខារគឺកម្មហ្នឹងសំដែងនៅលើសេចក្តីរវល់ខ្វាយខ្វល់នៅក្នុងឧបាទានខណ្ឌហ្នឹងព្រឹត្តទៅជាវត្តដាក់ហ្នឹងវាអញ្ចឹងណារឿងនេះសំគួរអីដែលត្រូវទៅនៅក្នុងឧបាទានខណ្ឌទៀតសត្វលោកហ្នឹងរឿងអីដែលគួរនៅក្នុងឧបាទានខណ្ឌអាហ្នឹងត្រឹមតែអវិជ្ជាដែលមិនដឹងឧបាទានខណ្ឌទេណាទៀតណាប៉ុន្តែកាលណាបើដឹងឧបាទានខណ្ឌនេះជាជំរុំចោលជាជំរុំខ្មាំងជាជំរុំបិសាជាជំរុំនៃសេចក្តីទុក្ខគុណម្ចាស់ញាតិញោមត្រូវតែចេញអំពីឧបាទានខណ្ឌទៀតដល់តែចេញអំពីឧបាទានខណ្ឌសំបីបញ្ហាប្រប៉ិនចុងសក់តូចជាងចុងសក់ក៏អត់មានឲ្យថាមានបញ្ហាក្រៅពីឧបាទានខណ្ឌគឺអត់មានណាទៀតការដែលមិនមានបញ្ហាការដែលមិនមានសេចក្តីកង្វល់ការដែលមិនមានសភាពរវល់នេះគឺជាឈ្មោះនៃព្រះនិព្វានដូច្នេះប្រគុណម្ចាស់ញាតិញោមអាចចេញអំពីឧបាទានខណ្ឌទុកដោយអាស្រ័យមានវិជ្ជាព្រោះតែវិជ្ជាចម្រើនឡើងណាទៀតណាគុណម្ចាស់ញាតិញោមត្រូវចេញអំពីបញ្ញខណ្ឌទៀតការដែលចេញអំពីបញ្ញខណ្ឌគឺមិនរវល់មិនកង្វល់មិនប្រកាន់មិនប្រាថ្នាមិនត្រូវការអ្វីៗទាំងអស់ពីព្រោះដែលប្រាថ្នាដែលត្រូវការដោយសារឧបាទានខណ្ឌទេបើមិនអាស្រ័យឧបាទានខណ្ឌហើយតើប្រាថ្នាបានទៅជាស្អីពិភពលោកនេះសម្បត្តិក្នុងលោកនេះរឿងនេះរឿងឧបាទានខណ្ឌហ្នឹងដែលកើតឡើងវាធ្វើឲ្យមានឈឺធ្វើឲ្យមានឃ្លានធ្វើឲ្យមានក្រម្ល៉េះហើយវាញាត់ញួរនឹងការអត់លៀបអត់យោះញាត់ញួរនឹងសេចក្តីទុក្ខញាត់ញួរនឹងការនិន្ទាវាត្រូវការបានលៀបបានយោះបានសរសើរបានសុខក៏ព្រោះតែរឿងឧបាទានខណ្ឌទុក្ខនឹងឯងដែលកើតឡើងចឹងហើយដល់ទៅសេចក្តីដែលសត្វលោកយើងនឹងនៅក្នុងឧបាទានខណ្ឌទុក្ខនឹងឯងទៅត្រូវមានការងាររវល់សពគ្រប់ទាំងអស់រឿងរវល់នឹងជាឈ្មោះនៃកិលេសណារឿងរវល់នេះជាឈ្មោះការដែលនៅក្នុងសង្សារវដ្តណាចា៎ប៉ុន្តែកាលណាដែលបានដឹងហើយប្រគុណម្ចាស់ចេញអំពីឧបាទានខណ្ឌទុក្ខគឺរំលត់សេចក្តីកង្វល់រំលត់សេចក្តី